លោកអ្នកនាងជាទីមេត្រីពិធីក៏ល្បីឈ្មោះលោកប៉ែនចម្រុងត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញសម្រេចផ្តន្ទាទោសដាក់ពន្ធនាគាររយៈពេល10ខែពីបទល្មើសមួយនេះចាថាតើដោយសារតែមូលហេតុអ្វីបានជាលោកប៉ែនចម្រុងត្រូវមកជាប់គុកបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាពិធីក៏ល្បីឈ្មោះលោកប៉ែនចម្រុងនឹងអានពិសី ត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារក្នុងម្នាក់ម្នាក់កំណត់រយៈពេល10ខែនិងពិន័យជាប្រាក់ក្នុងម្នាក់ម្នាក់ចំនួន1លានរៀលចូលជាថវិការដ្ឋគឺពីបន់បរិហារបង្កាច់គេប្រព្រឹត្តនៅរាជធានីភ្នំពេញកាលអំឡុងឆ្នាំ2021តាមមាត្រា316និងមាត្រា327នៃក្រមប្រមត្តនេះបើយោងតាមប្រភពព័ត៌មានដែលបង្ហោះនៅលើគណនី Facebook របស់ លោកសានព្រំប្រភពបានបន្តថាក្នុងនោះដែរតុលាការក៏បង្កប់ឲ្យឈ្មោះប៉ែនចម្រុងនិងឈ្មោះងាន់ពិសីរួមគ្នាសងសំណងទៅឲ្យដើមបណ្ដឹងមានឈ្មោះគៀនណារិទ្ធចំនួន60លានរៀលនៅពេលសាលក្រមនេះចេញជាស្ថាពរសាលក្រមនេះជំនុំជម្រះជាសាធារណៈកាលពីថ្ងៃទី16សីហាឆ្នាំ2021ចំពោះមុខមេធាវីតំណាងឲ្យដើមបណ្ដឹង រដ្ឋបវេណីកំបាំងមុខជនជាប់ចោតមានឈ្មោះប៉ែនចម្រុងឈ្មោះងាន់ពិសីនិងប្រកាសជាសាធារណៈនៅថ្ងៃទី7កញ្ញាឆ្នាំ2021ដោយទុកសិទ្ធឲ្យប្តឹងទាស់និងប្តឹងអូតូតាមកំណត់ច្បាប់តុលាការបានទទួលបណ្ដឹងតាមដីការបញ្ជូនរឿងមកជំរះផ្ទាល់លេខ101អយចុះថ្ងៃទី4ខែកក្កដាឆ្នាំ2021 របស់តំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញដែលបានសម្រេចបញ្ជូនជនជាប់ចោតមានឈ្មោះប៉ែនចម្រុងភេទប្រុសអាយុ40ឆ្នាំជនជាតិខ្មែរនិងឈ្មោះងាន់ពិសីភេទប្រុសអាយុ34ឆ្នាំជនជាតិខ្មែរមកជំនុំជម្រះផ្ទាល់ពីបទបរិហារបង្កាច់គេប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលអំឡុងឆ្នាំ2021បទល្មើសដែលបានចែងឲ្យផ្តន្ទាទោសតាមបញ្ញត្តិមេត្រា312និងមេត្រា312នៃក្រមប្រមត្តន តេតតងព័រមៀនខាងលើដល់រសើបនេះពិធីក៏លោកប៉ែនចម្រុងសុំមិនធ្វើការបកស្រាយអ្វីទាំងអស់ដោយលោកថាលោកកំពុងតែរវល់ដោះស្រាយបញ្ហានេះសូមបញ្ជាក់ផងដែរថាលោកប៉ែនចម្រុងគឺជាសិល្បករពហុជំនាញមួយរូបដែលមានទេពកោសលនិងសមត្ថភាពជាច្រើនសម្បូរបែបមិនត្រឹមតែប៉ុណ្ណោះលោកថែមទាំងមានសម្លេងគ្រប់គ្រងជាច្រើនទៀតផង ចាភ្នាក់ផ្អើលមែនទែនពិធីក៏ដល់ល្បីឈ្មោះលោកប៉ែនចម្រុងត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញឥឡូវនេះសម្រាប់ផ្ដន្ទាទោសដាក់ពន្ធនាគាររយៈពេល10ខែហើយមូលហេតុនោះគឺដោយសារតែបទបរិហារបង្កាច់គេដែលរឿងហេតុនេះក៏ឡើងតាំងពីឆ្នាំ2021រឿងពិតប្រាកដបែបណាសម័យខ្លួនមិនទាន់ចេញមកបកស្រាយឡើយលោកបាននិយាយថាសុំពេលដើម្បីដោះស្រាយបញ្ហានេះសិន ចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាយើងរងចាំមើលទាំងអស់គ្នាថាតើនឹងមានរឿងអ្វីកើតឡើងជាបន្តទៀតអរគុណច្រើនកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា